ជីកង់សម្បូរអូនសន្តិច្រើនជីប្រយ័ត្នអូខេស្ដាំតិចតិចអូនតិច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 មួយមួយអូខេតិចតិចកុំឲ្យជ្រូកបាល់អូខេតាកង់ឲ្យស្រួលតាអោនអូនសម្បូរអូខេផាប់ហើយងើបតិចតិចអូខេក្បាលសុំនឹងតលែបងអូខេហ្នឹងតោះបានជួបហើយមួយមួយបងមួយមួយយើងសោពេលយើងទៅតែធ្វើបន្តទៀតកុំឲ្យខុសលក្ខន្តិកៈមួយមួយបងមួយមួយអូខេហេអូខេតោះតលែមកតលែមកតលែមកអូខេត្រូវបន្តទៅយកបាល់ទៀតអូខេមួយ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 អាចចាក់ក្រាំងហើយនោះប្រើពេលវេលាដើរឲ្យបានលឿនជាងនេះបន្តិចណាអូខេឲ្យតុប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 អូខេញ៉ាំមែនញ៉ាំមែនតាមបាច់ទៅញ៉ាំទៅផ្ទះទេអត់មានថាឲ្យអូនឯងឈប់ដល់មែនណាអូខេដើរឲ្យលឿនបន្តិចដើម្បីបានជញ្ជូនអូខេអូនត្រៀមខាងនោះត្រៀមបន្តដាក់ឲ្យចូលដាក់ចូលសិនញ៉ាំអូខេនៅឡើងបន្តឲ្យលឿន4 5 6 7 8 9 10អូខេអូខេសូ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 GC Clow ចាប់ដៃឡើងចំណុចសមួយមួយតែមួយមួយមួយអូខេកូនមួយមួយអូខេបានច្រើនដែរអេជិះកាយឲ្យវាមិនដឹងចិត្តកាយឲ្យវាមិនដឹងចិត្តទៅកាយឲ្យវាមិនដឹងចិត្តកាយបាល់ឲ្យមិនដឹងចិត្តអូខេនាទីសោះច្រើនអត់អីមួយមួយបងកវិនហេហេណែលងៀងថាទៅញ៉ាំមីហ៎ញ៉ាំមីហើយហ៎ញ៉ាំអីហ៎មិនយាយចឹងញ៉ាំមីហើយញ៉ាំមីហើយបងបងហើយអូខេអូខេអេជីក្លោអូខេបានហើយតិចតិចលើកតិចលើកតិចអូខេលើកតិចអូខេអូខេអូខេបានដាក់ចូលដឺឡាយដឺឡាយនេះមកខាងនេះខាងនេះចឹងខាងនេះអស់ខាងនេះទៅវិញឯងស៊ីសូវ៉ាត់ទៅវ៉ាត់ដែរស៊ីសូវ៉ាត់មកលើកមកសារ៉ាមានអត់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 ឃើញអូខេយើងអស់ពេលវេលាបានមួយនាទីហើយនៅសល់ពេលវេលានាទីទៀតអូខេបន្តទៀតប្រយ័ត្នជើងផងណាអូខេមកមួយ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 ដល់ហៅមួយមួយអេអេអេអូខេរត់រត់រត់គេញ៉ាំសោះរត់អូខេអូខេអូខេណាងយើងមួយមួយធំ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 ចាធំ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 អូខេបងឈប់ឈប់អូខេអូណាងដាក់ដាក់ឲ្យដាក់ឲ្យណាងអូខេចាចាសុខសុខចូល